រលកកម្ដៅខ្លាំងបានសម្លាប់មនុស្ស61នាក់ហើយនៅក្នុងប្រទេសថៃរហូតមកទល់ពេលនេះមានមនុស្សយ៉ាងហោចណាស់61នាក់ហើយដែលបានស្លាប់ដោយសារជំងឺដាច់សរសៃឈាមខួរក្បាលព្រោះតែរលកកម្ដៅខ្លាំងនៅក្នុងប្រទេសថៃនេះបើយោងតាមរបាយការណ៍ថ្មីមួយរបស់ក្រសួងសុខាភិបាលនៃប្រទេសថៃនឹងបានចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP កាលពីថ្ងៃទី10ខែឧសភាឆ្នាំ2024យោងតាមរបាយការណ៍ថ្មីមួយរបស់ក្រសួងសុខាភិបាលរបស់ប្រទេសថៃបានប្រកាសថាមកទល់ពេលនេះមានមនុស្សចំនួន61នាក់ហើយបានបាត់បង់ជីវិតដោយសាររលកកម្ដៅខ្លាំងកាលពីដើមឆ្នាំ2024មកហើយបើធៀបទៅនឹងពេញមួយឆ្នាំ2023វិញតួលេខនេះគឺលើសសឹងតែទ្វេដងទៅហើយដោយកាលពីឆ្នាំមុនមានមនុស្សស្លាប់ត្រឹមតែ37នាក់ប៉ុណ្ណោះជាមួយគ្នានេះបើតាមការបញ្ជាក់ពីលោកអភិឆាតវ៉ាសេរ៉ាហ្វានអនុប្រធាននាយកដ្ឋានគ្រប់គ្រងជំងឺរបស់ប្រទេសថៃបានឲ្យដឹងថាមនុស្សដែលបានស្លាប់ភាគច្រើនគឺជាអ្នករស់នៅក្នុងតំបន់ពឹងផ្អែកលើវិស័យកសិកម្មភាគអេសាននៃប្រទេសថៃហើយអ្នកដែលមានជំងឺរ៉ាំរ៉ៃគឺជាជនងាយរងគ្រោះបំផុតដោយសារតែរលកកម្ដៅខ្លាំងសឹងតែខ្លោចឆេះនេះយ៉ាងណាអង្គការអូតូនីយមពិភពលោករបស់អង្គការសហប្រជាជាតិក៏បានឲ្យដឹងដែរថាកម្ដៅសកលបានហក់ឡើងដល់កម្រិតកំពូលបែបនេះគឺបណ្ដាលមកពីបាតុភូតអែលនីញ៉ូហើយអាស៊ីគឺជាតំបន់រងគ្រោះខ្លាំងបំផុតមួយខណៈក្រុមអ្នកវិទ្យាសាស្ត្របានព្រមានជាយូរមកហើយថាការប្រែប្រួលអាកាសធាតុដែលបង្កដោយមនុស្សផ្ទាល់គឺនឹងបង្កើតជារលកកម្ដៅខ្លាំងកាន់តែញឹកញាប់អូសបន្លាយរយៈពេលយូរនិងកាន់តែធ្ងន់ធ្ងរពីមួយថ្ងៃទៅមួយថ្ងៃសូមជម្រាបថាក្នុងរយៈពេលប៉ុន្មានខែមកនេះសីតុណ្ហភាពនៅក្នុងប្រទេសថៃហាក់ហក់ឡើងដល់កម្រិតកំពូលដែលបានវាយប្រហារប្រទេសនេះយ៉ាងធ្ងន់ធ្ងរជាហេតុជំរុញឲ្យអាជ្ញាធរចេញការព្រមានដល់ប្រជាពលរដ្ឋជាពិសេសមនុស្សចាស់អ្នកមានជំងឺប្រចាំកាយរ៉ាំរ៉ៃនិងកុមារឲ្យមានការប្រុងប្រយ័ត្នខ្ពស់កុំឲ្យចេញក្រៅផ្ដេសផ្ដាសពេលមានកម្ដៅខ្លាំងហើយក៏ត្រូវពិសាទឹកឲ្យបានច្រើនផងដែរម្យ៉ាងវិញទៀតនៅក្នុងប្រទេសថៃកាលពីខែមេសាកន្លងទៅសម្រាប់សីតុណ្ហភាពខ្ពស់ជាមធ្យមគឺត្រូវបានកត់ត្រានៅក្នុងខេត្តឡាំប៉ាងភាគខាងជើងនៃប្រទេសថៃដោយសីតុណ្ហភាពបានឈានដល់ 44.2 អង្សាសេប៉ុន្តែវាមានការថយចុះបើធៀបទៅនឹងកំណត់ត្រាថ្នាក់ជាតិកាលពីឆ្នាំមុនដែលរលកកម្ដៅនៅក្នុងប្រទេសថៃបានកើនឡើងដល់សីតុណ្ហភាព 44.6 អង្សាសេ